ជាបឋមខ្ញុំបាទតាំងនាមឲ្យជាគណៈអធិបតីសូមគោរពទៅដល់ឯកឧត្តមលោកជំទាវលោកសេរីអ្នកនាងកញ្ញាដែលមានវត្តមាននៅទីនេះជួយអនុញ្ញាតឲ្យថ្លែងសម្ដែងថាបាទសូមការជាស្រ័យពីសំណាក់បងប្អូនទាំងអស់គ្នាផងដោយសារមានបញ្ហាបច្ចេកទេសបន្តិចក្នុងការកាត់វីដេអូចឹងទៅក៏វារៀងតែកតែកនៅកន្លែងហ្នឹងដែរ Yeah!